ប្រសិនបើចង់ធ្វើអាជីវកម្មឲ្យបានល្អអ្នកត្រូវយល់ដឹងនូវគោលការណ៍សំខាន់ទាំងនេះទី1អតិថិជនគឺជាប្រភពនៃប្រាក់ចំណូលទាំងអស់អ្នកត្រូវយល់ថារាល់កាក់សែនរបស់យើងដែលរកបានគឺមកពីអតិថិជនផ្ដល់ឲ្យអតិថិជនគឺជាប្រភពទឹករស់នៃអាជីវកម្មមានតែការដាក់អតិថិជនជាអត្ថិភាពពិតប្រាកដជួយគេដោះស្រាយបញ្ហានាំមកនូវតម្លៃដល់គេទើបអាចទទួលបានទំនុកចិត្តរយៈពេលវែងនិងបង្កើតបណ្ដាញទំនាក់ទំនងល្អការណែនាំពីអតិថិជនមួយទៅអតិថិជនមួយទៀតគឺជាកម្លាំងជំរុញដ៏មានស្ថិរភាពរបស់យើងបើអតិថិជនម្នាក់ពេញចិត្តគេនឹងណែនាំបន្តដល់អតិថិជន10នាក់ទៀតគ្មាននរណាចង់ផ្ដល់ឱកាសលើកទី2ឲ្យអ្នកទេការពឹងផ្អែកលើកេរ្តិ៍ឈ្មោះល្អទើបអាចធ្វើដំណើរបានវែងឆ្ងាយនោះទើបជាជំនាញពិតប្រាកដទី2គុណភាពគឺជាដើមទុននៃភាពស្មោះត្រង់ភាពស្មោះត្រង់គឺជាបន្ទាត់ក្រហមនៃការអនុវត្តអាជីវកម្មអ្នកអាចមិនមានធនធានល្អប៉ុន្តែมันអាចមិនមានគុណធម៌ល្អបានទេគុណធម៌សិលធម៌គឺជាចំណុចទាក់ទាញមនុស្សដែលមានគុណធម៌ល្អហើយក៏ជាគ្រឹះនៃភាពជោគជ័យអាជីវកម្មចុងក្រោយធ្វើជាមនុស្សត្រូវដាក់ចិត្តឲ្យស្មើគ្នាធ្វើការងារត្រូវគិតពីទស្សនៈអ្នកដទៃកាលណាអ្នកស្មោះត្រង់ចំពោះអ្នកដទៃនោះទើបគេស្មោះត្រង់ជាមួយអ្នកវិញកាលណាអ្នកគិតគូរសម្រាប់អតិថិជនទើបចង់ជួយចែករំលែកគំនិតតែមួយអាចកំណត់វិសាលភាពនិងអនាគតអាជីវកម្មរបស់អ្នកសូមចងចាំថាអាជីវកម្មអ្នកអាចទៅបានឆ្ងាយប៉ុណ្ណាមិនមែនមើលថាអ្នកចេះនិយាយប៉ុណ្ណានោះទេប៉ុន្តែមើលថាអ្នកស្មោះត្រង់នឹងអាចទុកចិត្តបានប៉ុណ្ណាសរុបមកការដាក់អតិថិជនជាអាទិភាពនាំឲ្យបង្កើតតម្លៃទទួលទំនុកចិត្តនិងកេរ្តិ៍ឈ្មោះគុណភាពនិងគុណធម៌នាំឲ្យបង្កើតគ្រឹះនៃភក្ដីភាពអតិថិជននិងជោគជ័យភាពស្មោះត្រង់និងការយល់ចិត្តគ្នានាំឲ្យកសាងទំនាក់ទំនងយូរអង្វែង